អឺថ្ងៃនេះលំឡើងមូលឡានទុកប្រអូពេញនឹងអីនៅខាងនោះអីឡើងអានេះចេញទៅក្រោមនេះជើងបាត់ក្បាលបាត់ពីរបស់នេះហើយនោះរត់ក្បាលទៀតนี่นี่อัดมีตรงหน่อยแน่เลยตรงแล้วรถมาแล้วโอ้ตกเลยรวยจุกตรงนี้ใช่ไหมSettle.
ពួកនេះសិនដែរលោកនោះគៀននោះអាយ៉ាមួយអិចនេះកំពុងជាឡើងថារត់បានយកទៅពីចូលនេះនេះជាឡើងដែរនេះអត់មានតកងរត់ចូលក្នុងដែរចូលក្នុងនេះចូលក្នុងនេះដែរអូអានេះគេកាន់បាច់ថាដែរឡានចុះចូលឡាន